ទស្សនាទឹកទី3ដែរជាទឹកផ្ដាច់ព្រួតបាទតតឆ្វេងពីបញ្ញាភក្តីឥឡូវនេះយើងរកឃើញបេក្ខភាព4នាក់បាទកូនសិស្សរបស់លោកគ្រូផាតស្ដា2កូនសិស្សរបស់លោកគ្រូឈុតសេរី2ចាំតិចទៀតចាំខ្ញុំរាយរាប់ប្រាប់បាទតតឆ្វេងពីបុរិនលោកឆ្វេងតតក្រោមរបស់បញ្ញាភក្តីតតក្រោមពីបញ្ញាភក្តីមួយដៃឆ្វេងតតសងដូចគ្នា បាទធាក់ឆ្វេងពីបញ្ញាភក្តីបង្គោលខៀវទាត់តាមបុរិនទាត់ឆ្វេងបញ្ញាភក្តីតែផ្លាសេទាត់ឆ្វេងមួយទៀតឆក់ស្ដាំបាទមានទៅមានមកតាមានអីមិនធម្មតាបាទបីទឹកជោវាយគ្នាណែទាត់ក្រោមមួយព្រួលពីបុរិនបញ្ញាដើរចូលបាទមួយដៃឆ្វេងញាក់មួយសិនពីបញ្ញាភក្តីទាត់ក្រោមពីបុរិនដើរចូលចាក់ជង្គង់របស់បញ្ញាភក្តីប៉ុន្តែបុរិនទាស់ជើងផ្ដួលបាទ អត់អីបាទទៅបន្តទៀតទាត់ស្ដាំរបស់បរិនទាត់ឆ្វេងទាត់ស្ដាំពីបញ្ញាភក្តីបាទព្យាយាមចាក់ជង្គង់របស់បញ្ញាភក្តីទាត់ក្រោមមួយទៀតបញ្ញាភក្តីលោកធាក់ឆ្វេងស្រាលស្រាលពីបរិនបាទគៀងមួយពីរបាទលោកគ្រូហ៊ុនវីវែទាញមកកណ្ដាលសងវាបន្តិចសិនដើរចូលបុកជាបន្តទៀតគួរដៃទល់ដៃមួយពីរទល់ដៃទាត់ឆ្វេងរបស់បញ្ញាភក្តីបរិនគៀងគៀងទាត់ក្រោមទាត់ក្រោមមួយទៀតពីបរិន បាទលោកញាក់ទាត់ក្រោមពីបញ្ញាភក្តីទាត់ស្ដាំពីបរិនទាត់ស្ដាំមួយទៀតទាត់ឆ្វេងវិញពីបរិនទាត់ស្ដាំពីបរិនបត់កែងពីបរិនចាក់ជង្គង់ពីបញ្ញាភក្តីទាញរូកែងបរិនចាក់ជង្គង់ពីភក្តីកែងបរិនអត់ចូលទេធាក់កាត់ស្ដាំពីភក្តីបាទចាប់ជើងក៏អស់ចំហដួលអត់អីងើបវិញបន្តការប្រកួតទាត់កាត់ស្ដាំបរិនទាត់បាទញាក់មកវិញពីភក្តីទាត់ស្ដាំបរិនទាត់ស្ដាំមួយទឹកតិចផុតទាត់ឆ្វេងមកវិញរបស់ភក្តីបាទញាក់មួយពីរបាទទល់ដៃធាក់ឆ្វេងរបស់បញ្ញាភក្តីលោកទាត់ក្រោមមួយទៀតភក្តីហក់ពុះកែងស្ដាំរបស់បុរិនបាទទាត់កាប់ស្ដាំមួយទៀតលហើយចុងច្បោះទាត់ក្រោមមួយទៀតទាត់ក្រោមសងវិញពីភក្តីញាក់ទាត់ស្ដាំពីបុរិនទាត់ស្ដាំមួយទៀតបាំងជាប់ទាត់ឆ្វេងពីភក្តីបាទលើកទាត់ស្អាតណាបុរិនទាត់សងស្ដាំចាប់ជើងជាប់ទាត់ជើងក្រោមផ្ដួលខ្លួនទៅហើយពីបញ្ញាភក្តីបាទទៅជាបន្តទៀតលោកញាក់ឆ្វេងរបស់បុរិនទាត់ស្ដាំពីបុរិនកែងរបស់បុរិនបាទស្នៀតក្បាច់ស្អាតណាបុរិនបាទចាក់ជង្គង់មួយទៀតចាប់គ្រាកបាទទាញរុះកែងរបស់បញ្ញាភក្តីចូលកែងវិញដូចគ្នាណាបាទចាក់ជង្គង់បុរិនជង្គង់របស់ភក្តីជង្គង់ភក្តីក្បាច់ពិសេសបាទបែកផ្ដួលខាងក្រោមអូ។